ធម្មបទគាថាភិក្ខុវគ្គទី25ខទី256ការសង្រួមភ្នែកប្រពៃការសង្រួមត្រចៀកប្រពៃការសង្រួមច្រមុះប្រពៃការសង្រួមអណ្ដាតប្រពៃការសង្រួមកាយប្រពៃការសង្រួមវាចាប្រពៃការសង្រួមចិត្តប្រពៃការសង្រួមទាំងអស់ប្រពៃភិក្ខុសង្រួមហើយក្នុងទ្វារទាំងអស់តែងរួចស្រឡះចាក់ទុកទាំងពួងបានខទី257ជនណាសង្រួមដៃសង្រួមជើងសង្រួមវាចាសង្រួមអត្តភាពជាអ្នកត្រេកអរក្នុងការចម្រើនកម្មដ្ឋានដែលមានក្នុងខ្លួនជាអ្នកមានចិត្តតម្កល់មាំជាអ្នកនៅឯកឯងតែមានចិត្តត្រេកអរក្នុងធម៌បណ្ឌិតទាំងឡាយហៅជននោះថាភិក្ខុខទី258ភិក្ខុណាសង្រួមមាត់ជាអ្នកពោលដោយបញ្ញាមានចិត្តមិនរាយមាយសំដែងអត្ថផងធម៌ផងបានភាសិតរបស់ភិក្ខុនោះទើបឈ្មោះថាពីរោះខទី259ភិក្ខុមានធម៌ជាទីត្រេកអរត្រេកអរហើយក្នុងធម៌ពិចារណាធម៌រលឹកធម៌រឿយៗរមែងមិនសាបសូន្យចាកព្រះសទ្ធំឡើយខទី260ភិក្ខុមិនគប្បីមើលងាយលាភរបស់ខ្លួនដែលកើតឡើងដោយធម៌មិនគប្បីប្រព្រឹត្តចង់បានលាភរបស់ភិក្ខុដទៃបើចង់បានលាភរបស់ភិក្ខុដទៃរមែងមិនបានសមាធិឡើយបើភិក្ខុសំបីមានលាភតិចមិនមើលងាយលាភរបស់ខ្លួនទេវតានិងមនុស្សទាំងឡាយតែងសរសើរភិក្ខុនោះឯងដែលជាអ្នកមានជាយាមជាគ្រឿងអាស្រ័យរស់នៅដោយបរិសុទ្ធជាអ្នកមិនខ្ជិលច្រអូសខទី261បុគ្គលណាមិនមានសេចក្តីប្រកាន់ក្នុងនាមនិងរូបថាជារបស់អញដោយប្រការទាំងពួងមួយទៀតបុគ្គលណាមិនសោកស្ដាយព្រោះនាមនិងរូបដែលមិនមានបុគ្គលនោះឯងតថាគតហៅថាភិក្ខុខទី262ភិក្ខុណានៅដោយអំណាចមេត្តាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាភិក្ខុនោះរមែងបានបត់ដ៏ស្ងប់ជាទីរងាប់នៅសង្ខារនាំមកនៅសេចក្តីសុខមនាលភិក្ខុចូលអ្នកស្ដារទូកគឺអត្តភាពនេះទូកដែលអ្នកស្ដារហើយនឹងដល់ត្រោយឆាប់អ្នកកាត់រាគៈនិងទោសៈបានហើយអំពីនោះនឹងអាចដល់នៅព្រះនិព្វានភិក្ខុគប្បីកាត់អារម្មណ៍ភេគយៈសង្យោជនៈ5ផងគប្បីលះបង់ឧទ្ធម្ភាគយៈសង្យោជនៈ5ផងគប្បីចម្រើនឥន្ទ្រី5តទៅភិក្ខុអ្នកកន្លងកិលេសជាគ្រឿងជំពាក់5រាគៈទោសៈមោហៈមានះទិដ្ឋិបានហើយទើបតថាគតហៅថាអ្នកឆ្លងអន្លង់បានមនាលភិក្ខុចូលអ្នកពិនិត្យផងចូលកុំជាអ្នកប្រមាថផងចិត្តរបស់អ្នកចូលកុំវិលទៅរកកាមគុណឡើយអ្នកចូលកុំប្រមាថទំពាស៊ីនៅដុំលោហៈកុំឲ្យជាអ្នកការភ្លើងឆេះហើយកន្ទុកន្ទិញថានេះទុកដូច្នេះឡើយការពិនិត្យមិនមានដល់បុគ្គលអ្នកមិនមានប្រាជ្ញាប្រាជ្ញាមិនមានដល់បុគ្គលអ្នកមិនពិនិត្យការពិនិត្យនិងប្រាជ្ញាមានក្នុងបុគ្គលណាបុគ្គលនោះឯងឈ្មោះថាស្ថិតនៅក្នុងទីចិត្តនៃព្រះនិព្វានសេចក្តីត្រេកអរដែលមិនមែនជារបស់មនុស្សរមែងមានដល់ភិក្ខុអ្នកចូលទៅកាន់ផ្ទះស្ងាត់អ្នកមានចិត្តរងាប់អ្នកឃើញធម៌ដោយប្រពៃភិក្ខុពិចារណាការកើតឡើងនិងការវិនិច្ឆ័យខណ្ឌទាំងឡាយក្នុងកាលណាក្នុងកាលនោះភិក្ខុនោះរមែងបានបិតិនិងបាមោជៈបិតិនិងបាមោជៈនោះឈ្មោះថា ជាអមតធម៌របស់បណ្ឌិតអ្នកដឹងធម៌ទាំងឡាយគុណបីប្រការនេះគឺការរក្សាឥន្ទ្រីមួយសេចក្តីសន្តោសមួយការសង្រួមក្នុងបាតិមោក្ខមួយជាខាងដើមនៃព្រះនិព្វាននោះតែងមានដល់ភិក្ខុអ្នកមានបញ្ញាក្នុងសាសនានេះមនាលភិក្ខុអ្នកចូលគប់រកកល្យាណមិត្តអ្នកមានជាយាមជាគ្រឿងរស់ដោយបរិសុទ្ធជាអ្នកមិនខ្ជិលច្រអូសភិក្ខុគប្បីជាអ្នកប្រព្រឹត្តធ្វើបដិសន្ធារៈគប្បីជាអ្នកឆ្លៀសក្នុងអាចារៈព្រោះហេតុទាំងពីរនោះអ្នកនឹងមានបាមជ្ជៈច្រើននឹងធ្វើទីបំផុតទុកបានខទី263មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីជំរុះរាគៈនិងទោសៈចេញដោយម្លិះជំរុះផ្កាម្លិះទាំងឡាយដែលស្វិតហើយដូច្នោះខទី264ភិក្ខុអ្នកមានកាយរងាប់ហើយមានវិចាររងាប់ហើយមានចិត្តរងាប់ហើយមានចិត្តតម្កល់មាំហើយមានអមិសក្នុងលោកជាក់ចោលហើយទើបតថាគតហៅថាអ្នកស្ងប់រងាប់ខទី265អ្នកចូលដាស់តឿនខ្លួនដោយខ្លួនឯងចូលពិនិត្យខ្លួនដោយខ្លួនឯងមនាលភិក្ខុអ្នកនោះក៏មានស្មារតីរក្សាខ្លួនទុកហើយនឹងនៅជាសុខមែនពិតខ្លួនជាទីពឹងរបស់ខ្លួនខ្លួនឯងជាកតិរបស់ខ្លួនព្រោះហេតុនោះអ្នកចូលរវាងខ្លួនដោយពាណិជ្ជរវាងសេះដ៏ល្អខទី266ភិក្ខុអ្នកក្រាស់ដោយសេចក្តីរីករាយជ្រះថ្លាក្នុងព្រះពុទ្ធសាសនារមែងបាននៅបត់ដ៏ស្ងប់ជាទីរងាប់នៅសង្ខារនាំមកនៅសេចក្តីសុខខទី267ភិក្ខុណានៅកំឡោះប្រឹងប្រែងក្នុងព្រះពុទ្ធសាសនាភិក្ខុនោះរមែងញ៉ាំងលោកនេះឲ្យភ្លឺស្វាងបានដោយព្រះច័ន្ទដែលរះផុតអំពីពពកចប់ភិក្ខុវគ្គទី25។